សកម្មភាពប្រមូលសំរាមរបស់ក្រុមយុវជនប្រមូលសំរាមនៅរាជធានីភ្នំពេញកាន់តែផុសផុលពីមួយថ្ងៃទៅមួយថ្ងៃហើយទទួលបានលទ្ធផលកាន់តែល្អប្រសើរឡើងចាប់តាំងពីក្រុមយុវជននេះបានលះបង់កម្លាំងកាយនិងកម្លាំងចិត្តលើកិច្ចការពីបរិស្ថានក្នុងរាជធានីភ្នំពេញឃើញថាវត្តមានសំរាមរាប់លានតោនត្រូវបានកាត់បន្ថយស្ទើរតែលែងមានជាពិសេសនៅលូបឹងត្របែកទង្វើដ៏ប្រពៃនេះបានធ្វើឲ្យមានការកោតសរសើរយ៉ាងខ្លាំងពីមហាជនទាំងក្នុងនិងក្រៅប្រទេសពិសេសថ្មីៗនេះលោកសានដារាវិទ្យាស្ថាបនិកនៃក្រុមនេះបានបង្ហោះលើបណ្ដាញសង្គមអំពីក្រុមអ្នកសារព័ត៌មានមកពីប្រទេសជប៉ុនចុះមកថតនិងធ្វើបទសម្ភាសន៍អំពីការផ្លាស់ប្ដូរផ្នត់គំនិតរបស់ប្រជាជនកម្ពុជានិងការផ្លាស់ប្ដូរមុខមាត់ថ្មីនៅរាជធានីភ្នំពេញដើម្បីយកទៅផ្សព្វផ្សាយនៅឯប្រទេសជប៉ុននេះជាការសរបញ្ជាក់ឲ្យឃើញថាប្រទេសដែលមានបរិស្ថានស្អាតបំផុតនៅលើពិភពលោកនេះរំភើបចិត្តជាខ្លាំងក្រោយឃើញក្រុមយុវជនខ្មែរចេះក្រោកឈររួមដៃគ្នាប្រឆាំងនឹងទម្លាប់មិនល្អរបស់ប្រជាជនខ្មែរមួយចំនួនតូចដែលមិនចេះគ្រប់គ្រងសម្រាប់របស់ខ្លួនឲ្យបានល្អការនេះក៏បញ្ជាក់ឲ្យឃើញថាជប៉ុននឹងរួមដៃជាមួយក្រុមយុវជនមួយក្រុមនេះដើម្បីកែប្រែរាជធានីភ្នំពេញដែលមានសម្រាប់ស្ទើរតែគ្រប់ទីកន្លែងខ្លាចជារាជធានីដែលមានបរិស្ថានស្អាតបំផុតនៅថ្ងៃមុខតាមរយៈការផ្លាស់ប្ដូរផ្នត់គំនិតរបស់ប្រជាជនខ្មែរនេះឯង។